ណែអាវីដេអូមុនអត់ទៅក្រិចណាអាលើវីដេអូនេះគឺក្រិចជាងមុនធ្វើគុនអ្នកនលោកនេះគឺច្បាស់ច្បាស់មានកាតអ្នកនគឺក្រិចសាហាវនិយាយមែនណាហើយអាលើមុនគេល្បី Tiger One Cap មែនអាលើ Tiger ដែរប៉ុន្តែ One Finger អ្នកនអូនយាយមែន version គេមិនខុសគ្នាមកតែលើនគឺក្រិចយទៅគឺក្រិចហ្មងអ្នកនហើយតែសាម្នាក់ពីរអ្នកហ្នឹងវាគេអត់ស្អយយេស៊ូវាអត់ស្អយវាខ្ពើមឯងគិតមើលវាស៊ីហ្មងអ្នកហ្មងអ្នកននិយាយទៅច្បាស់ច្បាស់មកអ្នកនេះហើយណៃវាស្អុយមែនហ៎ហាហើយចាឲ្យលុយវាហ្មងចាំថាចាអ្នកនេះខ្ញុំបើសិនជាខ្ញុំគេឲ្យលុយប៉ុណ្ណាក៏ខ្ញុំអត់ស៊ីអាហ្នឹងដែរនេះមកនេះស្អុយណាស់យល់មែនធំសរសើរពីអ្នកនោះធំបានអូយាយមែនអ្នកនេះខ្ញុំមើលខ្ញុំចង់ថាអាវីដេអូមុនគេល្បីណាស់តែ Tiger One Cup ហ្នឹងវាយូរហើយតែ version ស៊ីអាហ្នឹងដែរឥឡូវ Tiger One Finger ដែរអញ្ចឹងណាហីទៅហើយ Tiger ហ្នឹងក៏ប្រកាយមែនក៏ប្រកាយស៊ីមែនហើយខ្វះរបស់ស៊ីមែនមកម្នាក់មកខ្ញុំប៉ៃស៊ីអីធម្មតាហើយមិនបានទៅស៊ីអញ្ចឹងហ៎អត់ស្អុយយេមិនសួរឥឡូវអ្នកនរគ្នាបើសិនជាគេឲ្យអ្នកនរគ្នាអូតើគេឲ្យលុយ1000ដុល្លារអ្នកនេះធំញ៉ាំមកធំញ៉ាំយើទៅគឺហាមាត់ត្រង់ចាំហ្មងអ្នកនរគ្នាត្រង់ចាំអ្នករកធ្វើវីដេអូហ្នឹងដឹងហើយថាវីដេអូហ្នឹងអើយវាខិតបែបណាតែអ្នកនរគ្នាមុននឹងមើលសុំធៀបចិត្តឲ្យពេលញ៉ាំបាយផ្អែមបាច់មើលទេសុំមើលពេលណាអ្នកនរគ្នាគិតថាអ្នកនរគ្នាឆ្អែតបាយឆ្អែតអីចាំមើលប្រយ័ត្នក្អួត